ោកស្រីឯងពិតជាធ្វើការបានល្អណាស់ពិតជាមិនធ្វើយើងនេះខកបំណងទេចាលោកស្រីលោកស្រីទុកចិត្តចុះគ្មាននរណាម្នាក់ដឹងរឿងនេះទេល្អនេះគឺជាលុយបន្តិចបន្តួចដើម្បីជាការលើកទឹកចិត្តនាងដែលនាងធ្វើការបានល្អណាស់អើយអរគុណហើយលោកស្រីលោកស្រីមិនបាច់ភ័យទេល្អបើសិនជានាងនៅខាងយើងរហូតយើងធានាថាបើសិនជានាងចង់បានអីនាងនឹងបានដូចបំណងសង្ឃឹមថាយើងនឹងដឹងការពិតចាប់ទៅចុះចាហើយនាងក៏អីនឹងធ្វើដូចពេញចិត្តខ្ញុំមកក៏អីទេមិនស្រួលខ្លួនទេដឹងខ្ញុំក៏អីទេមកបរំនឹងខ្ញុំទៅអីនោះទៅខ្វាយខ្វល់ជាមួយនាងចំពោះមកសំណប់របស់លោកទៅសិនតកាត់ដៃកាត់ជើងគ្នាជ្រិញណានេះកុំប្រាប់ណាថានាងចេញរឹកពីមកអញ្ចឹងព្រោះតែប្រចាំខ្ញុំហឺនាងណាប្រចាំលោកខ្ញុំនឹងអីក៏តែខ្ញុំស្លែងលោកមែនគ្មានផ្លូវទេអត់ទេខ្ញុំមិនបានគិតថានាងស្លែងខ្ញុំផងទោះបីជានាងស្លែងខ្ញុំក៏ខ្ញុំមិនស្លែងនាងដែរអូធ្វើដូចខ្លួនឯងអស្ចារ្យណាស់អញ្ចឹងនាងដឹងអត់ចម្ពោះជាមនុស្សល្អហើយគេជាមិត្តភក្តិរបស់ខ្ញុំតាំងពីតូចមានតែគេទេដែលយកចិត្តខ្ញុំជាងគេចាហើយប្រាប់ខ្ញុំធ្វើអីតែខ្ញុំចង់ប្រាប់តែខ្ញុំចង់ដឹងអឺអូខេមិនចង់ដឹងក៏មិនចង់ដឹងពេលដែរចាប់រឿងនេះខ្ញុំទៅទៀតខ្ញុំវិញខ្ញុំមិនបានខាត់ឲ្យនាងនៅទីនេះផងណែលោកទោះបីជាខ្ញុំខាត់ក៏នាងមិននៅដែរត្រូវអត់អឺអើយនោះស្រីពិតជាពិបាកយល់មែនចំប៉ាចាស់អ្នកនាងជួយពិនិត្យ DNA រោផងចាស់អ្នកនាងប្រធានអ្នកនាងហ៎ខ្ញុំឆ្ងល់ដែរហេតុអីក៏លោករោចំបាច់ពិនិត្យ DNA មិនមែនជារឿងដែលនាងត្រូវដឹងទេយើងឲ្យធ្វើអីនាងក៏ធ្វើនឹងទៅចាស់អ្នកនាងខ្ញុំសុំទោសអឺប្រញាប់យកទៅសាច់សក់តែពិនិត្យ DNA តាអ្នកនាងឯណាទៅសាច់សក់អូប្រហែលជាយើងភ្លេចនៅក្នុងឡានឯងជួយទៅយកយើងបន្តិចទៅណាចាស់អ្នកនាងDNA អឡូថាម៉េច DNA ប្រឌិតរួចហើយអីអូខេខ្ញុំនឹងទៅជួបឥឡូវនេះហើយមានរឿងអីហ្នឹងគឺ DNA ប្រឌិតរួចហើយហើយលទ្ធផលយ៉ាងម៉េចគេឲ្យយើងទៅជួបឥឡូវនេះតាញ៉ាប់ទៅយ៉ាប់មិនរៀកកំផែលដូចចំពោះឯងហ្នឹងឯងអាចយកគ្នាយើងបានពួកឯងនៅក្មេងៗណាកុំចង់មកប្រឡូកអីឯណាលទ្ធផលនេះគឺជាលទ្ធផលនៃការពិនិត្យមិនអាចទេបើយកតាមការពិនិត្យអ្នកស្រីសុកណាគឺជាម្ដាយបង្កើតរបស់ឯងពិតមែននាងពិនិត្យច្រឡំតែដឹងនាងសាកពិនិត្យមើលម្ដងទៀតមើលណែនាងពួកខ្ញុំធ្វើពេទ្យមកដល់20ឆ្នាំហើយណាគ្រាន់តែរឿងប៉ុណ្ណឹងមិនក៏ចាំមិនពិនិត្យពីបីដងតម្រៃជើង4គង់មានភ្លាត់អ្នកប្រាក់ចេះស្ទាត់គង់មានផ្លាច់នាងដែលលឺដែរទេនេះនាងចង់និយាយថាពួកខ្ញុំធ្វើប្រហែលនឹងការងារអញ្ចឹងហ៎មិននេះមិនធ្វើប្រហែលនឹងការងារគ្រាន់តែពិនិត្យម្ដងទៀតវាក៏មិនស្លាប់ដែរនាងបានហើយកុំឆ្លោះនេះអីបើសិនជាគាត់ជាម្ដាយរបស់ខ្ញុំមែនហេតុអីក៏គាត់មិនដែរស្លាញ់ខ្ញុំអញ្ចឹងប្រហែលជាគាត់មានហេតុផលរបស់គាត់ទៅដឹងឯងកុំគិតច្រើនពេកអឺបានដឹងលទ្ធផលអញ្ចឹងយើងក៏អស់ចិត្តដែរយើងអរគុណឯងណាស់ចំពោះនេះលោកជឿដែរថាលទ្ធផលនេះជាលទ្ធផលពិតព្រោះខ្ញុំជឿណាថាមិនដែរមានម្ដាយឯណាចង់ស៊ីសាច់ហត់ឈាមកូនខ្លួនឯងទេលទ្ធផលក៏បានចេញមកហើយថាគេទាំងពីរនេះគឺជាម្ដាយកូននៅគ្នាបង្កើតនាងនេះឆ្ងល់ច្រើនមែនគេណាទៅដឹងក្បាត់ DNA នេះអាចជាគ្នាខ្លះកថាបានដែរណែនាងនាងគិតថាខ្ញុំម្លំ DNA ខ្ញុំទៅធ្វើអញ្ចឹងធ្វើស្អីមែនហើយនាងគិតច្រើនពេកហើយខ្ញុំមិនគិតច្រើនទេពួកនាងអាចមិនធ្វើតែអ្នកផ្សេងគេអាចនឹងធ្វើបានហើយបានហើយលទ្ធផលក៏ចេញមកហើយខ្ញុំក៏រីករាយនឹងទទួលយកយើងអរគុណឯងច្រើនណាស់ចំពោះអញ្ចឹងយើងទៅវិញសិនហើយអឺបើមានអីគ្នាជួយឯងក៏ប្រាប់ខ្ញុំមកខ្ញុំគិតថារឿងនេះគាត់ជាមានកែនៅក្នុងសាច់អើយនាងឈួតដល់កែនៅក្នុងសាច់ក្បាលឯងស្អីនាងនេះពិតជាចំមែនបានហើយបើយើងមិនដឹងអ្វីដែលគេនិយាយយើងទៅខឹងគេទៅស្អីតែវាចង់មកងាយយើងណាចំប៉ាអែមប្រកាសឲ្យថា DNA នេះអែមប្រិតបានមកចត់លេនាងនេះខ្ញុំធ្វើការមកជាមួយនាងយូរហើយណាលេនាងមិនទុកចិត្តខ្ញុំមែនមិនមែនអញ្ចឹងទេយើងគ្រាន់តែចង់ប្រកាសចិត្តលេនាងប្រកាសចិត្តបានខ្ញុំទៅធ្វើអញ្ចឹងធ្វើស្អីអឺលោកស្រីឯងពិតជាធ្វើការបានល្អណាស់ពិត
ជាមិនធ្វើឲ្យយើងនេះខកបំណងទេចាលោកស្រីលោកស្រីទុកចិត្តចុះគ្មាននរណាម្នាក់ដឹងរឿងនេះទេល្អនេះគឺជាលុយបន្តិចបន្តួចដើម្បីជាការលើកទឹកចិត្តនាងដែលនាងធ្វើការបានល្អណាអហើយអរគុណឲ្យលោកស្រីលោកស្រីមិនបាច់ភ័យទេល្អបើសិនជានាងនៅខាងយើងរហូតយើងធានាថាបើសិនជានាងចង់បានអីនាងនឹងបានដូចបំណងលោកស្រីមិនបាច់ព្រួយបារម្ភទេខ្ញុំនឹងនៅខាងលោកស្រីរហូតបើអញ្ចឹងណានាងក៏ប្រញាប់ទៅធ្វើការរបស់នាងទៅហើយនាងត្រូវដឹងណាធ្វើការជាមួយយើងត្រូវតែចេះស្មោះត្រង់ហើយមួយទៀតនាងត្រូវចាំណាបើសិនជាថ្ងៃណាមួយនាងក្បត់យើងនាងប្រកាសជាដឹងហើយមែននេះថានឹងមានរឿងអីកើតឡើងនោះចាស់លោកស្រីទ្រព្យសម្បត្តិដ៏មហាសាលត្រូវតែខ្លាចជារបស់យើងតែម្នាក់គត់ហើយតាមវាបងទៅបត់ទៅភូមិស្រុកវិញភូមិស្រុកយើងនៅឯណែស្ងាត់ដល់ជ្រាបរកប្រុសញ៉ែមួយគ្មានមែនតើមួយថ្ងៃមួយថ្ងៃអង្គុយញ៉ាំតែមីញ៉ាំលេងខោបយមកឡើងចង់ដូចមីញ៉ាំលេងខោបយហើយមែនតើតែយ៉ាងណាក៏មិនចិនដែរព្រោះថាមីញ៉ាំលេងខោបយមានរសជាតិឆ្ងាញ់បងស្រីស្អាតទាំងពីរស្រីស្អាតអូយអូនទាំងពីរអំបាញ់មិញអូននិយាយថាម៉េចបងឯងស្អាតណាស់អូស្អប់អូនឯងណាចិត្តចិត្តតែនិយាយកាប់ពិតនេះនេះមញ៉ាំមញ៉ាំមីញ៉ាំលេងខោបយមកអូមកអូនមកណាអរគុណបងមកអូនណាហ៊ឺឆ្ងាញ់ហ៊ឺមីញ៉ាំលេងខោបយឆ្ងាញ់ណាអំពូនឆ្ងាញ់ស្លាប់តើចាត្រូវឲ្យពុកម៉ែបងប្អូនមីញ៉ាំលេងខោបយឆ្ងាញ់ណាបើមិនជឿសាក់តែញ៉ាំមើលឡាមីញ៉ាំលេងខោបយមាន3រសជាតិរសជាតិហឹលរសជាតិសាច់អាំងនិងរសជាតិហឹលគុណនឹង2មីញ៉ាំលេងខោបយញ៉ាំដើម្បីបង្កើនបរិយាកាសនិងញ៉ាំដើម្បីបង្កើនភាពសប្បាយរីករាយងាយស្រួលចំណាំមានអសរខោបយនៅលើសំបកកញ្ចប់មីញ៉ាំលេងខោបយឆ្ងាញ់ឆ្ងាញ់ឆ្ងាញ់មីញ៉ាំលេងខោបយមាននោះតាមទូបលោកអេវ៉ាន់ចាប់ហ៊ុននឹងទីកន្លែងជាច្រើនទៀតនៅក្នុងប្រទេសកម្ពុជាសម្រាប់បងប្អូនចង់កំងយកមីញ៉ាំលេងខោបយយកទៅញ៉ាំឬយកទៅលក់បន្តឬយកទៅកាត់ស្តុកដាច់ខេតសូមតាក់ទងតាមលេខទូរស័ព្ទខាងក្រោមអាឡូកូនស្ដាស្ថានភាពនៅខាងនោះតើយ៉ាងម៉េចទៅហើយគឺធម្មតានឹងណាម៉ែហើយឯចង់លោកស្រីម៉ាក់របស់ក្មួយរោនោះអឺគឺកូនបានទៅណិត DNA គាត់ប៉ុន្តែ DNA ចេញមកថាលោករោហើយនឹងអ្នកស្រីសឹកណាគឺជាម្ដាយកូនមកកាត់នឹងគ្នាឆ្លើយណាម៉ែម្ដាយកូនមកកាត់នឹងគ្នាមិនក៏ចិត្តខកខើម្លេះតិចលោកនេះអីនោះប្រាប់ច្រឡំតាកូនកូនសាឲ្យលោករោទៅសួរពេទ្យបញ្ជាក់មកម្ដងទៀតមើលចាស់ម៉ែខ្ញុំសួរហើយក៏ប៉ុន្តែពេលប្រាប់ថាលទ្ធផលនឹងជាលទ្ធផលប៉ាត់បើជាលទ្ធផលប៉ាត់ហើយក៏បណ្ដឹងតាមនឹងទៅព្រោះម៉ែជឿណាថាបើសិនជាគេមានឈាមចម្លងបង្កើតប៉ាត់មែនយ៉ាងហោចណាស់គេក៏មិនធ្វើបាបកូនខ្លួនឯងនោះដែរកូនប្រយ័ត្នប្រយែងខ្លួនផងណាបើយ៉ាងម៉េចម៉ាក៏មកទីយើងវិញមកកូនចាស់ម៉ែអញ្ចឹងម៉ែថាសុខភាពផងណាអឺអឺកូនក៏ដូចគ្នាថែខ្លួនផងណាកូនហុយម៉ែបងស្ដាញ៉ៃថាម៉េចគឺគ្មានអីទេអូយម៉ែអោះអោះកុំគិតច្រៃទៅតើហាត់ផងអាលអីទេឯងនេះចង់ដឹងរឿងគេច្រើនមែននេះខ្ញុំនៅតែមិនយល់បើគាត់ជាម្ដាយរបស់ខ្ញុំបង្កើតហេតុអីក៏គាត់ចាំបាច់ធ្វើទង្វើបែបហ្នឹងលោកពាក្យពន់នឹងគ្រូសានលោកដូចជាច្បុកច្បាប់ខ្ញុំណាលោកគុំគិតច្រើនអីព្រោះអីគ្រប់បញ្ហាតែងតែមានដំណោះស្រាយខ្ញុំសង្ឃឹមថាចឹងចុះហើយពេលនេះលោកគិតធ្វើយ៉ាងម៉េចទៀតខ្ញុំម៉េចបើគាត់ជាម្ដាយបង្កើតរបស់ខ្ញុំពិតមែនខ្ញុំក៏មិនដឹងធ្វើយ៉ាងម៉េចដែរព្រោះខ្ញុំជឿថាឈាមជាម្ដាយមកកើតម្ដាយដាច់ចាក់ធ្វើបាបកូនខ្លួនឯងនោះទេខ្ញុំក៏ជឿចឹងដែរតែពេលនេះយើងមិនដល់ចំតាមស្ថានភាពសិនទៅតែវិញដែលពិសេសយើងត្រូវប្រយ័ត្នខ្លួនបានខ្ពស់ខ្ញុំមិនដែរផ្លេចទេ
ម៉ាក់បើម៉ាក់ជាម្ដាយមិនកើតបាក់ខ្ញុំពិតមែនហេតុអីក៏ម៉ាក់ចាំបាច់ធ្វើបែបហ្នឹង